ចាសួស្តីបងសួស្តី បាទសួស្តីអូនសួស្តី ចាបងឃើញផ្ទះនេះធំតម្លៃប៉ុន្មានហើយបង បាទអូផ្ទះនេះតម្លៃតែ168,800តើអូនតម្លៃធូរណានៅក្នុងខែហ្នឹង ចាបងតម្លៃធូរបងបងឲ្យតម្លៃហ្នឹងទាំងដីទាំងចុះនេះមិនមែនបងព្រោះឲ្យឃើញដីធំហ៎បង អូនបាទអញ្ចឹងសម្រាប់ម៉ូតនេះគឺយើងបានទាំងផ្ទះទាំងដីបាទទាំងកញ្ចុះអញ្ចឹងគឺយើងរៀបចំឲ្យមកស្អាតអញ្ចឹងណាអូន ចាបងឲ្យផ្ទះនេះទៅហុំប៉ុន្មានហើយបង ហើយសម្រាប់សាច់ផ្ទះរបស់យើងគឺយើងបានធំជាងមុន8ម៉ែត្រ7តឹកគុណនឹង17ម៉ែត្រអូនធំទូលាយខ្លាំងមែនទែនបាទហើយយើងបានវេរ៉ង់ដាធំដែរអូននេះអូនឃើញហើយអូនអាចធ្វើការចតឡានបាននៅក្រោមវេរ៉ង់ដារបស់យើងក៏បានដែរគឺត្រជាក់ស្រួលមែនទែនហើយនៅខាងមុខផ្ទះរបស់យើងអូនឃើញអូយលម្អទៅដោយបាទសួននៅខាងមុខផ្ទះរបស់យើងហើយនៅខាងនេះគឺយើងមាន special ធំទូលាយអូនឃើញទេបាទធំទូលាយមែនទែនអញ្ចឹងបើសិនជាអូនចង់បានបុរីដែលមានការអភិវឌ្ឍហើយស្រាប់សំណង់រឹងមាំតម្លៃធូរថ្លៃអូនចាំមើលបុរី HM Lucky Home បាទអរគុណជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបងប្អូន ផ្ទះក្នុងក្តីស្រមៃនៅក្នុងបុរី HM Lucky Home។